សត្វសាហាវសាហាវចំនួន6ប្រភេទដែលធ្លាប់រស់នៅលើភពផែនដីរបស់យើងក្នុងសម័យបុព្វកាលបុព្វកាលគឺសំដៅទៅលើសម័យកាលដ៏យូរអង្វែងមុនពេលដែលមនុស្សមានប្រវត្តិសាស្ត្រជាសំណេរនៅក្នុងសម័យកាលនេះគេអាចរាប់នៅក្នុងខ្ទង់រាប់លានឆ្នាំមុនហើយមានសត្វចម្លែកជាច្រើនដែលរស់នៅលើផែនដីរបស់យើងនៅក្នុងចំណោមសត្វទាំងនោះមានខ្លះកាចមានខ្លះស្លូតនៅក្នុងបញ្ជីតារាងរបស់យើងនិយមពីសត្វកាចនៅក្នុងថ្ងៃនេះលោកអ្នកនឹងបានស្គាល់សត្វដែលរស់នៅក្នុងសម័យបុព្វកាលគេចាត់ទុកថាជាសត្វដែលសាហាវបំផុតចំនួន6ប្រភេទតោះសូមអញ្ជើញទស្សនាមើលថាតើសត្វទាំង6នោះមានឈ្មោះអ្វីខ្លះនិងមានលក្ខណៈចម្លែកក៏ដូចជាសាហាវយ៉ាងម៉េចខ្លះវីដេអូនេះនាំមកជូនដោយវគ្គគូសប្លង់ជីវិតកម្រិតខ្ពស់ចំនួនទី49តើត្រូវរៀបចំគោលដៅជីវិតបែបណាសម្រាប់ឆ្នាំ2025សិក្សាហ្វ្រីរយៈពេល3ថ្ងៃតាមកម្មវិធី Zoom Meeting ថ្ងៃទី28 29 30ខែកញ្ញាឆ្នាំ2024ពីម៉ោង 7:30 នាទីល្ងាចដល់ម៉ោង 11:00 យប់សិក្សាជាមួយសាស្ត្រាចារ្យវ័យក្មេងអុកញ៉ាជាតង្ហូដែលជាម្ចាស់ស្នាដៃសិភើផែនទីផ្នត់កំណត់ទី1សាន Andrew Sarkisបារាប់ពីចុងច្រមុះរហូតដល់ចុងកន្ទុយសត្វដ៏សាហាវនេះមានប្រវែងប្រមាណជា13ហ្វីតឬប្រហែលនឹង4ម៉ែត្ររីឯទម្ងន់របស់វាវិញយ៉ាងហោចណាស់មាន500គីឡូក្រាមឬក៏ប្រហែលជាកន្លះតោនទម្ងន់ខ្លួននិងប្រវែងខ្លួនប៉ុណ្ណេះត្រូវបានគេទុកថាវាគឺជាសត្វដែលរស់នៅលើគោកស៊ីសាច់ជាអាហារមានទំហំខ្លួនធំជាងគេបំផុតហើយនៅក្នុងសម័យកាលនោះសត្វនេះមានលលាក្បាលវែងក្រាន់តែលលាក្បាលរបស់វាមានប្រវែង2ហ្វីតកន្លះឬ 0.76 ម៉ែត្រចេញពីហ្វូស៊ីលរបស់វាអ្នកវិទ្យាសាស្ត្របានសន្និដ្ឋានអំពីរូបរាងដែលគួរខ្លាចអមជាមួយនឹងធ្មេញដ៏ស្រួចស្រួចសម្រាប់ពេលប្រហារទៅលើចំណីសត្វនេះគឺជាបបេបរៈរបស់សត្វមួយចំនួនដែលមានជីវិតនៅក្នុងពេលបច្ចុប្បន្នហើយខ្លះស៊ីសាច់ជាអាហារដូចជាពពួកឆ្កែព្រៃសត្វខ្លាឆ្កែព្រៃហាយណាសត្វអូតនិងសត្វជ្រូកជាដើមតើសត្វអាន់ទ្រូសាខឺនេះវាស៊ីអ្វីជាអាហារអ្នកវិទ្យាសាស្ត្រមិនអាចសន្និដ្ឋានបានពិតប្រាកដអំពីចំណីរបស់វាទេតែហើយណាស់វាអាចប្រមាញ់ចំណីដែលនៅក្បែរមាត់ទឹកតួយ៉ាងដូចជាសត្វអណ្ដើកនិងសត្វមួយចំនួនទៀតដែលមានទំហំខ្លួនតូចជាងវាទី2សត្វ Entelodon សត្វដ៏កាចសាហាវនេះរស់នៅក្នុងសម័យកាល Eocene ដែលមានរយៈកាលចន្លោះពី56លានឆ្នាំទៅដល់33.6លានឆ្នាំមុននៅក្នុងសម័យកាលនេះគេចាត់ទុកថាវាគឺជាថនិកសត្វដ៏កាចសាហាវបំផុតមួយEntelodon ក៏រស់នៅរួមសម័យកាលជាមួយនឹង Anthrosaurus ដែរវាត្រូវបានគេឲ្យឈ្មោះថាជ្រូកខេតកោទម្ងន់ខ្លួនរបស់សត្វ Entelodon នេះប្រហាក់ប្រហែលជាមួយនឹង Anthrosaurus ដែរពោលគឺមានទម្ងន់កន្លះតោនប៉ុន្តែប្រវែងខ្លួនមានប្រវែងខុសគ្នាវាបង្កគ្រោះថ្នាក់ទៅដល់សត្វផ្សេងៗទៀតជាពិសេសសត្វដែលមានទម្ងន់ខ្លួនតូចជាងវាយ៉ាងណាក៏ដោយអ្នកវិទ្យាសាស្ត្រគ្រាន់តែអាចរកឃើញផូស៊ីលប៉ុន្តែមិនអាចកំណត់ថាតើសត្វនេះវាប្រហាសត្វអវ័យធ្វើជាចំណីរបស់វាជាចម្បងនោះទេទី3សត្វខ្លាឃ្មុំយក្សមុខខ្លីសត្វដ៏កាចសាហាវនេះរស់នៅលើភពផែនដីរបស់យើងត្រង់តំបន់អាមេរិកខាងជើងនៅក្នុងសម័យកាល Pleistocene ដែលសម័យកាល Pleistocene នេះគឺរាប់ចន្លោះពី 2.58 លានឆ្នាំទៅទួលនឹង 11,700 ឆ្នាំមុនសត្វនេះអាចរត់នៅក្នុងល្បឿនចន្លោះពី65គីឡូម៉ែត្រទៅដល់90គីឡូម៉ែត្រនៅក្នុងមួយម៉ោងនៅក្នុងសម័យកាលរបស់វាក៏មានខ្លាឃ្មុំរតីទៀតដែលរស់នៅក្នុងល្អាងហើយស៊ីរុក្ខជាតិជាអាហារក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្រជឿថាខ្លាឃ្មុំមួយនេះស៊ីសាច់ជាអាហារប៉ុន្តែគេមិនដឹងថាតើវាប្រមាញ់សត្វអ្វីធ្វើជាអាហារជាចម្បងទេទ
ទី4សត្វ Lavinson អ្វីទៅគឺ Lavinson វាគឺជាសត្វត្រីខេតកោដែលមានប្រវែងខ្លួនជាង15ម៉ែត្រនិងមានទម្ងន់50តោនហើយមានប្រវែងធ្មេញរហូតទៅ12អ៊ីងវាត្រូវបានអ្នកវិទ្យាសាស្ត្រទុកថាជាបីសាច់សមុទ្ររស់នៅក្នុងសម័យកាលមីយូសិនដែលសម័យកាលនេះគេរាប់ចន្លោះពី 23.03 លានឆ្នាំទៅទួលនឹង 5.3 លានឆ្នាំមុនសត្រូវធម្មផុតរបស់ត្រីបាឡែនឡាវីសិនគឺត្រីឆ្លាមមេកាឡូដុនដែលមានប្រវែងខ្លួនទម្ងន់ខ្លួននិងទំហំខ្លួនប្រហែលប្រហែលគ្នាប្រសិនបើត្រីបាឡែននេះមិនផុតពូជហើយបន្តរស់នៅមកទល់នឹងពេលបច្ចុប្បន្ននោះមនុស្សប្រហែលជាមិនអាចនៃសត្រីបាឡែនក្រឹកក្រែងដូចនៅក្នុងពេលបច្ចុប្បន្ននេះឡើយទី5សត្វផេគីក្រូឃូតាសត្វនេះមានលក្ខណៈស្រដៀងគ្នាជាមួយនឹងពពួកឆ្កែព្រៃហៃយ៉ាណាដូច្នេះហើយបានជាអ្នកវិទ្យាសាស្ត្រមួយចំនួនបានហៅវាថាហៃយ៉ាណាយាដោយសារតែទំហំខ្លួនរបស់វាខុសគ្នាឆ្ងាយពីឆ្កែព្រៃហៃយ៉ាណាបច្ចុប្បន្នសត្វដ៏សាហាវនេះរស់នៅក្នុងសម័យកាល Pleistocene ពោលគឺចន្លោះពី 2.58 លានឆ្នាំមុនទៅដល់ 11,700 ឆ្នាំមុនបើប្រៀបធៀបជាមួយនឹងឆ្កែព្រៃហៃយ៉ាណាបច្ចុប្បន្នទំហំខ្លួនរបស់សត្វនេះគឺធំជាងដល់ទៅ3ដងប៉ុន្តែតាមអ្នកស្រាវជ្រាវរបៀបនៃការប្រមាញ់ចំណីរបស់សត្វនេះទំនងជាមិនដូចគ្នាជាមួយនឹងពពួកឆ្កែព្រៃហៃយ៉ាណាបច្ចុប្បន្នដែលតែងតែលួចចំណីពីសត្វផ្សេងនោះទេជាមួយនឹងកម្លាំងដ៏ខ្លាំងក្លាទំនងខ្លួនដ៏ធំហើយនឹងចង្កូមដ៏មុតស្រួចរបស់វាវាអាចវាប្រហារទៅលើសត្វផ្សេងៗទៅជាច្រើនដែលរស់នៅក្នុងសម័យកាលរបស់វាធ្វើជាចំណីទី6សត្វ Thylacoleo សត្វនេះមានរូបរាងស្រដៀងគ្នាជាមួយនឹងសត្វខ្លាបច្ចុប្បន្នក៏ប៉ុន្តែតាមអ្នកវិទ្យាសាស្ត្រវាមានឈាមជោចំទៀតតងជាមួយនឹងសត្វកង់ក្រូបច្ចុប្បន្នទៅវិញសត្វនេះមានចង្កូមដ៏មុតស្រួចមានធ្មេញច្រើននិងមានកម្លាំងត្របាក់ខ្លាំងកម្លាំងត្របាក់របស់វាអាចមានទម្ងន់ដល់ទៅ200ផោនសត្វនេះរស់នៅត្រង់ទឹកដីអូស្ត្រាលីនៅក្នុងសម័យកាល Pleistocene សត្រូវធម្មផុតរបស់សត្វនេះគឺពពួកល្មូន Megalania ពេលខ្លះវាត្រូវបានស៊ីដោយពពួកសត្វ Megalania ហើយពេលខ្លះទៀតវាក៏ប្រមាញ់ពួកសត្វ Megalania ស៊ីជាចំណីវិញវីដេអូនេះនាំមកជូនដោយវាគូប្លង់ជីវិតកម្រិតខ្ពស់ចំនួនទី49តើត្រូវរៀបចំគោលដៅជីវិតបែបណាសម្រាប់ឆ្នាំ2025នេះមិនមែនជីវៈជោគជ័យតែជីវៈរៀបចំគោលដៅជីវិតវាសិក្សានេះរៀបរាប់លម្អិតពីការរៀបចំផែនការជីវិតល្អបំផុតសម្រាប់ម្ចាស់អាជីវកម្មនិងសហគ្រិនគ្រប់រូបសិក្សាហ្វ្រីដែលកត់ថ្ងៃទទួលមនុស្សតែ100នាក់តែប៉ុណ្ណោះវានេះបង្រៀនដោយសហគ្រិនវ័យក្មេងអុកណាជាតងូដែលជាម្ចាស់ស្នាដៃសិភៅបានទីប្រកបដិតឲ្យលោកបាននាំយកសិភៅនេះទៅតំកល់នៅបណ្ណាល័យបានចំនួន53ប្រទេសនៅទូទាំងពពលោកនឹងបានដាក់ក្នុងរាល់ឡាយក្នុងស្រុកចំនួន25ខេត្តក្រុងបូករួមជាមួយសិកភៅ500ចំណងជើងទៀតផងដែរដើម្បីលើកកម្ពស់ការអាននៅក្នុងប្រទេសកម្ពុជាសូមចុច link Telegram ដែលមានដាក់ជូននៅក្នុង caption ដើម្បីចុះឈ្មោះចូលរៀនសិក្សា3ថ្ងៃតាមកម្មវិធី Zoom Meeting ថ្ងៃទី28 29 30ខែកញ្ញាឆ្នាំ2024ទីម៉ោង 7:30 នាទីល្ងាចរហូតដល់ម៉ោង 11 យប់វគ្គសិក្សានេះមាន48ចំណងហើយនឹងទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់អ្នកធ្លាប់ចូលរួម